បាទតើតើការតម្លើងគឺបងប្អូនតខ្សែចូលខ្ញុំនឹងដាក់រូបភាពនៅខាងលើបាទដំបូងគឺបងប្អូនបើកភ្លើងធម្មតាមកបាទបើកភ្លើងធម្មតាបាទបើកភ្លើងធម្មតាបាទវានឹងឃើញលោតភ្លើងបែបនេះភ្លឺផ្លែតភ្លឺផ្លែតអញ្ចឹងបងប្អូនធ្វើការចុចប៊ូតុងបែបនេះបាទបងប្អូនចុច up កុំដកដៃបាទចុចឲ្យលឺសំឡេងទឺតបាទបងប្អូនចុចកន្លែងប៊ូតុងបែបនេះណានេះកន្លែងប៊ូតុងមួយកន្លែងហ្នឹងចុច up កុំឲ្យដកដៃប្រហែលជា3វិបាទខ្ញុំចុចហើយលឺសំឡេងទឺតបាទបន្ទាប់ពីលឺសំឡេងទឺតហើយគឺវាធ្វើការលោតភ្លឺផ្លែតភ្លឺផ្លែតបែបនេះអានេះគឺជំហានទី1បាទជំហានទី2យើងចូលទៅ download app eWeLink បាទជំហានទី2គឺយើងចូលទៅក្នុងទូរស័ព្ទដៃរបស់យើងចូលទៅក្នុង App Store សម្រាប់ iPhone បាទបងប្អូន search ពាក្យថា eWeLink បាទ E V បាទនេះ eWeLink បាទនេះបាទនេះ eWeLink បងប្អូនចុចមកបាទបន្តមកទៀតបងប្អូនឃើញ app មួយនេះនេះបាទមួយនេះបងប្អូនចុច install មកតែខ្ញុំធ្វើការ download ហើយអញ្ចឹងខ្ញុំ open បាទចុច open មកអញ្ចឹងវាចេញទាំងបែបនេះអញ្ចឹងបងប្អូនធ្វើការ register បាទ register នេះឡើយនេះបងចុច register មកបាទ register ហើយបងប្អូនដាក់រើសយក Cambodia បាទរើសយក Cambodia ហើយបងប្អូនចុច next បាទចុច next បន្តមកទៀតបងប្អូនដាក់ email របស់បងប្អូនបាទ email Gmail របស់បងប្អូនហ្នឹងដាក់មកបន្តមកទៀតបងប្អូនចុច verify វានឹងផ្សាយកូដមកបងប្អូន confirm កូដគឺហើយហើយអញ្ចឹងបងនេះគឺខ្ញុំធ្វើការ log in account របស់ខ្ញុំសិនបាទបន្ទាប់ពី register រួចហើយគឺបងប្អូននឹងចុចទាំងបែបនេះមកប៉ុន្តែអានេះគឺខ្ញុំមាន device smart ច្រើនទៅទៅនឹង smart device ច្រើនតែសម្រាប់បងប្អូនបងប្អូនអត់មានគឺអត់មានឃើញដូចខ្ញុំបែបហ្នឹងទេប៉ុន្តែសំខាន់បងប្អូនគឺចុចនៅកន្លែងនេះបាទនេះកន្លែងបូកកន្លែងនេះមកបាទចុចបូកហើយយើងចុចពាក្យថា add device បាទចុចបូកហើយចុចពាក្យថា add device នេះកន្លែងនេះបាទ add device បាទបន្ទាប់ add device បងប្អូនត្រូវដាក់ password របស់បងប្អូនមក Wi-Fi ផ្ទះបងប្អូនបាទដាក់ password មកហើយចុចពាក្យ next បាទចុចពាក្យ next វានឹងចាប់ដើមរកបាទវាចាប់ដើមរកណាវាចាប់ដើមរកព្រីភ្លើងឆ្លាត3ហ្នឹងកុងតាក់ឆ្លាត3ហ្នឹងបាទរងចាំវាបន្តិចបងប្អូនរងចាំវាបន្តិចបាទនេះឃើញហើយបាទនេះឃើញហើយអញ្ចឹងបងប្អូនចុចពាក្យថា next បងប្អូនចុចពាក្យថា next បងប្អូនចុចពាក្យថា done បាទតមកវានៅខាងលើនេះបាទនេះតវានៅខាងលើបាទនេះមួយនេះអញ្ចឹងខ្ញុំចុចលើមួយហ្នឹងបាទហើយខ្ញុំចុចធ្វើការបិទបើកបាទបិទបើកធម្មតាបាទហើយបងប្អូនអាចធ្វើការបិទបើកបញ្ជាលើនឹងធ្វើបានដូចគ្នាបាទបានដូចគ្នាយើងបិទអានេះយើងបើកកុងតាក់នៅលើទូរស័ព្ទដៃរបស់យើងបាទហើយយើងបើកនៅលើអានេះក៏បានដូចគ្នាបាទហើយយើងបិទអានេះក៏បានដូចគ្នា។